គាថាទី85នេះតកតងជាមួយនឹងព្រះអានន្ទព្រះអានន្ទលោកឆ្ងល់តាមពិតមិនតែព្រះអានន្ទនេះជាបញ្ហារបស់អ្នកកាន់ពុទ្ធសាសនាភិកចារណដែរលោកឆ្ងល់ថាតកតងទៅនឹងព្រះពុទ្ធគ្រប់ព្រះអង្គទាំងអស់រឿងមេដាបៃតាពួកនិយាមបានន័យថាជាទំនៀមដូចយើងឃើញហើយដូចយើងដឹងហើយសិក្សាពុទ្ធប្រវត្តិគឺព្រះមេដារបស់ព្រះពុទ្ធនៅពេលដែលព្រះប្រពោសត្វមិនតាន់ខ្លាចជាព្រះពុទ្ធទេនៅពេលដែលលោកចាប់បដិសន្ធិបាន7ថ្ងៃគឺបុត្រគឺព្រះមេដាហ្នឹងទៅចូលទីវង្គតទេអត់មានចង់និយាយថាមានបុត្រណាផ្សេងទៀតទេហើយមួយទៀតព្រះមេដាបៃតាហ្នឹងគឺបៃតាសុទ្ធតនៈដោយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងលោកព្រះនិព្វាននៅក្នុងនាមជាកុហកសម្រាប់អ្នកផលមេដានោះតតព្រះអង្គទៅសម្ដែងយមកៈបរិហាអីហើយបានទៅប្រោះមេដានៅឯឋានតោសិតនោះហើយទៅកើតទៅជាទេវបុត្រមិនមែនជាស្ត្រីទេគឺជាបុរសទេវបុត្រហ្នឹងហើយមួយទៀតអក្សរវៈឆ្វេងអក្សរវៈស្ដាំឧបថាអីហ្នឹងគឺរាល់ព្រះពុទ្ធទាំងអស់គឺតែងតែមានដូចនេះដោយព្រះសម្មាសម្ពុទ្ធគឺមានព្រះអានន្ទគឺជាអ្នកឧបត្ថម្ភអញ្ចឹងអក្សរវៈឆ្វេងអក្សរវៈស្ដាំហើយនឹងព្រះភិក្ខុសង្ឃព្រះភិក្ខុនៃឆ្វេងស្ដាំឧបាសកឧបាសិកាហ្នឹងគឺមានទាំងអស់ចង់និយាយថាថ្លឹងស្មារភាពគ្នាទាំងអស់តែម្ដងតែរឿងមួយទៀតដែលសំខាន់បំផុតគឺពាក្យអប់រំបដាបដាយទូមានរបស់ព្រះសម្មាសម្ពុទ្ធអត់មានអីប្រែប្រួលដូចគ្នាព្រះអង្គកាលពីមុនព្រះវិបស្សីព្រះកសបៈព្រះពុទ្ធទាំងអស់ដែលបរិនិព្វានទៅនឹងពាក្យអវាទនឹងគឺមានតែមួយទេចង់និយាយថាអវាទនឹងអត់មានទាំងពុទ្ធនេះលោកត្រាស់ចេះពុទ្ធអង្គនោះលោកត្រាស់ចោះអត់ទេអញ្ចឹងពាក្យអវាទនឹងគឺមានតែមួយគ្រប់ព្រះអង្គទាំងអស់ពាក្យអវាទនឹងគឺចេះការមិនធ្វើបាបទាំងពួងការញ៉ាំងកុសលធម៌ឲ្យកើតឡើងការធ្វើចិត្តរបស់ខ្លួនឲ្យផុសផង់នេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធគ្រប់ចំនួនខន្តីគឺសេចក្តីអត់ធ្មត់ជាតបៈធម៌មួយដ៏ឧត្តមព្រះពុទ្ធទាំងឡាយតែងពោលថាព្រះនិព្វានជាធម្មជាតិដ៏ឧត្តមបុគ្គលដែលសម្លាប់សត្វដតីមិនឈ្មោះថាបព្វជិតទេបុគ្គលដែលបៀតបៀនសត្វដតីក៏មិនឈ្មោះថាសមណៈដែរការទេទាការមិនបៀតបៀនមួយការសង្រួមក្នុងបដិមោកមួយភាពជាអ្នកដឹងប្រមាណក្នុងភ័ទមួយការដេកនឹងអង្គុយក្នុងទីស្ងាត់មួយការព្យាយាមអធិចិត្តមួយនេះជាពាក្យប្រៀនប្រដៅរបស់ព្រះ